ប្រសូតចាគួសត្វបរិសុទ្ធពិសេសបំផុតនៃលោកា សូមអនុមោទនាយុបុណ្យកសលទាំងអស់គ្នាសូមអនុមោទនាបុណ្យដែលកើតមានឡើងពីមួយប្រុសមួយស្រីចៅប្រុសចៅស្រីលោកតាលោកយាយថ្ងៃនេះណាអង្សាសក្តិជាផាបញ្ញាជ្រាវីយល់ត្រូវគំនិតល្អការតទួលមូលប្រទេសគ្រប់គ្រប់គ្រួសារដល់លោកយាយលោកតាមួយប្រុសមួយស្រីចៅប្រុសចៅស្រីទាំងអស់គ្នានេះយល់ច្បាស់អំពីអត្ថន័យនៃបុណ្យដែលមានចំណាយទុនធានយកមកសម្គាល់ទុកញើ វិសេសបុណ្យមេនៃព្រះទ្រង់ត្រាស់បញ្ជាយ៉ាងបច្ចមវិចាថាកុំប្រមាទឬរូបាចម្រើនបញ្ញាតព្រះមុនី ជំរឿនយើងទាំងមូលនេះសូម វិសេសបុណ្យមេមានន័យខ្លាំងណាស់។